ឃើញអាដោះ10ម៉ាច់នេះក៏មើងងាយមិនធម្មតាទេពីចាស់លោកពូថាតើឃើញនឹងភ្នែកទើបយើងអាចហ៊ានវាយតម្លៃភិចអាដោះទាំងបង្ខំចិត្តនេះគឺថាតែងតែមានមូលហេតុបាទចង់យកមកវាយខ្មៅនេះអ្នកលេអាដោះទូទៅនឹងតែងតែចិត្តតិចបាទគឺយើងត្រូវការ peace អត់មានត្រូវការសង្គ្រាមស្អីទេបាទគឺថាសន្តិភាពយកតែម្ដងដើម្បី farm យក stack ប៉ុន្តែវាណាស់តែអន្តិតសុននោះធ្វើចរិតដូចពួកសៀមចឹងមិនលួចទៅផ្ទះយើងឯងនេះមិនចង់វាយមិនចង់វាយទេប៉ុន្តែវានៅតែបខំយើងឲ្យវាយវាហើយចរិតឌឺចូលមកឌឺដូចពួកសៀមចឹងមកលេងរៀងប្រយ័ត្នបន្តិចដែរព្រោះថាអន្តិតសុនហ្នឹងគឺអត់បានទេតែប្រហែលហ្នឹងវាលួចផ្ទះបាត់ឥឡូវហ្នឹងអញ្ចឹងខ្ញុំព្យាយាមក្នុងការ clear lane សំយក stack ខ្លាំងមែនតើមើលពេលណាដែលយើងបាន stack ច្រើនអាចថាវាយ enemy ឈឺពីរដៃដាច់អីចឹងទៅពាក្យស្លោកមួយគេនិយាយថាយើងត្រូវតែធ្វើខ្លួនឯងឲ្យខ្លាំងអភិវឌ្ឍខ្លួនឯងឲ្យកាន់តែខ្លាំងក្លានៅពេលដែលយើងខ្លាំងសត្រូវពួកអស់ហ្នឹងវាលែងហ៊ានជាមួយនឹងយើងហើយវាលែងហ៊ានពពោះយើងបាញ់ជីងចក់មួយស្មើហើយមានពេលខ្លះយើងរត់នេះមិនមែនថាយើងអន់ឬមួយយើងខ្លាចគេទេគឺយើងរត់ដើម្បីរក្សាចំហមិនមែនរត់ដើម្បីប្រុចទេហើយខ្ញុំហោះប្រុចមកនេះគឺដើម្បី clear lane យក farm stack ស្អីទេបាទគឺថាដើម្បីសន្សំយក stack ឲ្យបានកាន់តែច្រើនបន្តិចទៀតអាដោះ10ម៉ាច់យើងដាក់តែពីរដៃទេលៀនសួតពវៀនហោះចេញពីខ្លួនទៀតហើយបាទអានទឹកសុននេះប្រហែលបានទេធ្វើចរិតដូចចោលសៀមអញ្ចឹងឲ្យតែយើងអត់នៅនឹងទៅវាលួចផ្ទះយើងខ្ទេចហើយអញ្ចឹងយើងត្រូវតែមកផ្ទះយើងវិញព្រោះថាម្ដាយម្ដាយរបស់យើងឥឡូវចាប់ផ្ដើមចុកចាប់ដែរណាបើនិយាយវាអានទឹកសុនហ្នឹងដូចជាមិនទាន់ហ៊ានហក់លោតជាមួយនឹងយើងមួយស្មើទេគាត់បានត្រឹមតែឌឺក៏ដូចជាបញ្ឆោតយើងអីចឹងណាគាត់បោះតែសមោមកហើយគាត់ដើរចូលផ្ទះគាត់គាត់បោះសមោគាត់ដើរចូលផ្ទះគាត់គាត់ហ៊ានបាយយើងពេញលេញទេព្រោះគាត់ដឹងថាយើងម្ដាយម្ដាយយើងឈឺដែរអានទឹកសុនហ្នឹងធ្វើចរិតដូចសៀមអញ្ចឹងចាំតែពេលណាដែលយើងប្រហែលវាលួចពាត់យកដីយើងបដ ாய் មើលទិដ្ឋភាពជាក់ស្ដែងខ្លួនឯងទៅបាទចូលមកដល់ដាក់គេតែមកដបងពីដបងហត់ចូលត្រេតវិញបាទអត់ហ៊ាននៅវាយជាមួយនឹងយើងយូរទេពួកគាត់ប្រហែលជាប៉ាន់ស្មានទីតាំងភូមិសាស្ត្រយើងហ្នឹងដូចលក្ខណៈថាមិនសូវសួរសម្រាប់គាត់អីចឹងពួកគាត់បាត់ map គ្នាយើងយូរគាត់ខ្លាចលុះគ្នាយើងមកពូនក្នុងស្មៅចាំធ្វើស៊ីគាត់អីតែតាមការពិតការគិតរបស់គាត់ហ្នឹងខុសទាំងស្រុងតែហ្មងគ្នាខ្ញុំហ្នឹងគ្មានអាណាមើល EXP ទេនិយាយទៅគឺប្រឡែង EXP ចោលប្រោយ EXP ចង់ធ្វើមិនធ្វើទៅប្រយ័ត្នតែបាក់លែនជេមរៃហើយជុកបាទហើយនៅទីបំផុតហ្នឹងអានទឹកសុនហ្នឹងក៏ចាប់ផ្ដើមដាច់ចិត្តមកវាយមួយស្មើជាមួយនឹងយើងប៉ុន្តែមើលមើលយូរយូរទៅស្រាប់តែគាត់វាយអត់ឈ្នះយើងដឹងមិនទេរត់ចូលត្រេតបាត់ទេខ្ញុំម្នេះប៊ីងាប់ដែរអាយអត់វាយជាមួយទៀតទេបាទទៅហើយទៅផ្ទះសិនហើយពីចាស់លោកពោថាទឹកស្ងប់មិនប្រកាសថាអត់មានត្រីទេពេលខ្លះទៅក៏អាចមានកពើដែរដល់ឡែកមនុស្សដែលស្ងប់ស្ងាត់កុំគិតតែគាត់ខ្សោយបាទដូចអាដោះនេះអញ្ចឹងពីដំបូងឡើយស្ងប់ស្ងាត់ទេក៏តែលើកាយសាហាវចយកឲ្យម្ដាយងាប់បដ ாய் មិនងាប់តែគេណាងាប់ទាំងយើងដែរនិយាយចឹងគ្នាយើងការ pre ticket លើកទី2នៅក្នុង event Layla Legend ហ្នឹងគឺបានមកដល់ហើយគ្នាយើងបានដាក់ ticket ហើយនៅបើថាមិនទាន់ដាក់ទេអាចដាក់ឲ្យទៅព្រោះថា event ហ្នឹងគឺមានកំណត់ណាចឹងសម្រាប់អ្នកដែលគាត់ចង់ធ្វើការដាក់ diamond ទិញ diamond ហើយកន្លែងដាក់ដែលមានតម្លៃធូរថ្លៃសមរម្យអីខ្ញុំសូមណែនាំគ្នាយើងណាឆាតទៅទិញ diamond នៅក្នុង Facebook page Lisa Top Up បានណាហើយបើថាបងប្អូនមាន app ឬប្រើប្រាស់កុងធនាគារអាចធ្វើការទិញ diamond នៅខ្លួនឯងបាននៅក្នុង website របស់គាត់មួយទៀតដែលមានឈ្មោះថា lisatopup.com នៅក្នុង website របស់គាត់គឺមាន game ច្រើនគ្នាយើងស្រឡាញ់ game មួយណាអាចដាក់ game មួយនឹងបាននៅទីបំផុតដល់វាអាដោះ10ម៉ាច់របស់យើងចាញ់អុកឡុកពិភពកូនឲ្យចង់ទៅណាមើលកាប៉េះគូតឲ្យសិតតែសាច់អត់ងាប់អាណាមួយទេប៉ុន្តែខ្មៅកម្រុតងាច់ងាប់បាតចង់ទៅណាអន្តិតសុនពលុចផ្ទះឲ្យច្រឹកចោលសៀមអីម្ដាយងាប់បដ ாய் ញ៉េអាដោះយើងនឹងស្ងាត់ស្ងាត់ហ្នឹងខ្លាំងណាស់ឲ្យចង់វាយត្រេទៀតវាយអត់ដាច់នេះមកយើងមកទៀតហើយអើចោះតែយើងរុញមកមួយដៃមួយដៃទៀតបឿដាច់ពីរដៃគឺញាក់តែម្ដងបាទគឺតដៃមិនរួចទេហើយក៏តដៃមិនរួចមើលអានទឹកតែងនោះចាប់គេស្តាន់ហ្នឹងប៉ុណ្ណាណីហ្នឹងហើយរៀងក៏មើលងាកដល់10ម៉ាច់របស់ខ្ញុំអីចៅសុនចៅសុនចង់លួចផ្ទះចង់តាណានាកហោះទៅឲ្យខំកាប៉េះគូដានទឹកនឹងមួយផ្លាប់ឲ្យយ៉ាស់ប្រែកាយប្រមាណសមោយណាណាយ៉ាស់អីរត់រត់ដល់រត់ដល់ម្ដាយទៀតងាប់អាគឺខុសចង់ក៏អានទឹកសុននឹងរត់រួចអាដែរសាំចំនិយាយអើយប៉ុន្តែអត់អីទេបាទកូនប្រុស10ឆ្នាំទៀតសងសឹកក៏មិនយឺតពេលដែរឲ្យយ៉ាស់ចូលត្រេតហើយវាយក្នុងត្រេតទៀតចង់ទៅណាមើលក៏បែគួរសិតតែសាច់អូយមកដៃលន់លឺអូចេះប្រយខ្ញុំចាំមើលតើឱកាសនេះគ្នាខ្ញុំចូលសូបានអាល់ទី combo គ្នាចង់ទៅណាមើលកំប៉េះគូដោយសិតតែសាច់មួយដៃផ្លឹបងាប់ MM1 record បញ្ចប់ game យកតែម្ដងបាទ។